No, no dijo cantina. រានប៉ោញោមប្រុសស្រីគ្រប់គ្នាញោមរានប៉ោញោមអ្នកចូលរួមមើលទាំងអស់គ្នាអាស្មារតីធ្វើការឡាយនិយាយពីចម្ងល់ខ្លះរបស់ញោមដែលគាត់ឆាតសួរបកស្រាយជាការឡាយផងទៅញោមបានស្ដាប់មើលញោមចូលមើលទីសិនញោមស្ដាប់សំឡេងបានច្បាស់អត់ញោមអ្នកចូលរួមមើលញោមស្ដាប់សំឡេងបានអត់ញោមហើយបានស្រួលថ្មនឹងនិយាយឆ្លើយស្ដាប់ចេះញោមថ្មនិយាយអំពីរឿងសេចក្តីសន្តោសបន្តិចសេចក្តីសន្តោសដែលព្រះសង្ឃពុទ្ធសម្ដែងណាដើម្បីកុំឲ្យញោមយល់ច្រឡំមានមនុស្សមិនតិចទេដែលគាត់ពេលដែលឮលោកនិយាយអំពីរឿងសន្តោសហើយលោកប្រែថាប្រាថ្នាតិចណាសន្តោសហើយប្រាថ្នាតិចពួកគាត់តែងខ្លាចពាក្យហ្នឹងសម្រាប់អ្នករោគស៊ីពួកពាណិជ្ជករពាណិជ្ជកម្មកសិករពួកអ្នករោគស៊ីនោះជាពិសេសពួកអ្នកមានអ្នកមានទ្រព្យច្រើនអ្នកមានអំណាចមានស័ក្តិមានយុសមានដីធ្លីគោក្បីស្រែមការកតញ្ញូគេឈ្មោះគាត់ច្រើនហ្នឹងគាត់តែខ្លាចពេលថាសន្តោសហ្នឹងក្នុងពុទ្ធសាសនាលោកនិយាយរឿងសន្តោសសន្តោសប្រាថ្នាតិចជាប់ជាពាក្យអីចឹងណាលោកបកស្រាយមកអញ្ចឹងដល់ពេលអញ្ចឹងពួកគាត់ខ្លាចអាត្រង់កន្លែងហ្នឹងញោមចំណាំមើលម៉ែយើងឲ្យតែគាត់ដាក់ចិត្តថាទៅវត្តណាហួរអញទៅរកធម៌សិនអញទៅរកធម៌អញទៅវត្តហើយអានឹងមានន័យថាគាត់នឹងជប់រវល់រឿងផ្ទះហើយតើតើគាត់នឹងចែកគេចែកទ្រពឲ្យកូនសក់គ្រប់ខ្លួនឯងសល់តែខ្លួនមួយឬថាហែកចែកគ្នាលែងលះគ្នាឲ្យដាច់ស្រេចកវាត់ចោលការងារអីហើយឆ្លាស់ទ្រពអស់ហើយនឹងបានគាត់ថានឹងគួរដល់ការរោធួយតែបើថានឹងមានទ្រពនឹងមានការងារមានប្រពន្ធកូនមានភារៈទូនាទីក្នុងដៃគាត់ថាគាត់អត់ទាន់សមគួរដល់ធួយទេព្រោះលោកខ្លះលោកនិយាយយ៉ាងលោកថាពុទ្ធសាសនាបង្រៀនឲ្យសន្តោសមកជួយចម្ពាក់ប្រាថ្នាតិចឲ្យញោមឯងសម្បែងសម្បកមកទាំងការងារមកទាំងប្រពន្ធអីចឹងសង្គមផងអីផងហ្នឹងមករកធម៌ស្អីនេះអាត្រង់កន្លែងហ្នឹងដែលធ្វើខ្មែរយើងចូលចិត្តបែងចែកដាច់ស្លាសណាថាបើខ្លួនទៅរកធម៌គឺលែងរវល់រឿងសង្គមបើខ្លួនចូលសង្គមលែងរវល់ធម៌ស្អប់ហ្នឹងចឹងបើចូលសង្គមលែងរវល់ធម៌បើរវល់ធម៌លែងចូលសង្គមអញ្ចឹងបានជាមានពាក្យអ្នកនិយាយហ្នឹងណាគេនិយាយថាពួកអ្នកធរអាទៅធរអាទៅគំជាប់ដោយនយោបាយហើយអ្នកនយោបាយគឺពួកអ្នកអត់ធរគេថាចឹងមិនខ្លះទេខ្ញុំមិនគ្រប់គ្នាទេធ្លាប់តែលើមកអញ្ចឹងបើយើងចាប់ដើមរកធរអាហើយក៏វត្តចោលទៅរឿងបណ្ណាងបច្ចេយរឿងឆ្លោះប្រកែករឿងស្អីស្អីនោះអញ្ចឹងធ្វើមិនដឹងធ្វើមិនលើទៅសំគួរដល់ការរកធរតែបើថាចូលក្នុងសង្គមទេ
បើមិនដូច្នោះទេនៅជាប់ដោយការសិក្សារៀនសូត្រនៅសុបាយផឹកស៊ីនៅចង់បានលុយបានកាក់នៅអីចឹងទេមិនគួរទៅវត្តទេបើទៅវត្តត្រូវក្បត់ចោលដល់ពេលចឹងមើលទៅមេរៀនរបស់ប្រសាងពុទ្ធហ្នឹងវាផ្សាយទៅរកបុគ្គលតាមក្រមតូចហើយស្រុកខ្មែរយើងមានមានអ្នកដែលក្បត់ចោលរឿងទាំងពួងឲ្យទៅវត្តហ្នឹងវាអត់ទេវាយូរយូរទៅវាទៅជាកដោបកដោបនៃមេរៀនរបស់ព្រះហ្នឹងថាសម្រាប់តែក្រមពួកនេះនេះពួកលើងលើងពណ៌សសនេះវាទៅជាអញ្ចឹងណាអ្នកនៅក្នុងសង្គមទាំងប្រមាណគេថាវាអត់តកតើរឿងធัวអាយទេពួកធัวអាហ្នឹងសម្រាប់អ្នកសណ្ដោសហ្នឹងដល់តែមែនតែនលោកដែលខ្វល់ខ្វាយចូលរួមក្នុងការងារសង្គមនោះក៏ត្រូវបានគេចោទថាមែនជាលោកទៀតផងអត់មានធัวបែបសាមណៈមិនសណ្ដោសខ្វល់ខ្វាយច្រើនចុះពាក្យអីចឹងណាម៉ែយើងផ្លែកផ្លែកនេះខ្ញុំគិតបើគាត់ផ្លែកផ្លែកអឺដោយនឹកឃើញដល់រឿងហ្នឹងហើយញោមគាត់សួរក្នុង comment ផងក្នុងឆាតផងអាត្មានិយាយរឿងសណ្ដោសឲ្យស្ដាប់បន្តិចការសណ្ដោសវាមានពីរផ្នែកតែមួយសណ្ដោសបែបអ្នកបួសសណ្ដោសដែលប្រសាពុទ្ធសំដែងជាមួយអ្នកបួសមួយទៅមួយទៀតសណ្ដោសរបស់ពួកអ្នកស្រុកអ្នកស្រុកក៏មានសណ្ដោសដែរខ្ញុំប្រសាពុទ្ធបង្រៀនថាអ្នកស្រុកក៏ត្រូវសណ្ដោសដែរកម្មករកសិករពាណិជ្ជកររដ្ឋបាលអីពួកអឺធ្វើការរដ្ឋរដ្ឋកពួកមន្ត្រីខាបដីទាំងអស់ក៏ត្រូវមានសណ្ដោសដែរប៉ុន្តែសណ្ដោសបែបផ្សេងឥឡូវថ្មមិនទាន់និយាយគ្រាន់តែលើកជាគោលឲ្យខ្ញុំបានស្ដាប់ថាសណ្ដោសបែបពួកអ្នកបួសនោះផ្សេងសណ្ដោសបែបពួកអ្នកស្រុកនោះផ្សេងទៀតហើយចាំមើលសណ្ដោសវាយ៉ាងម៉េចឥឡូវថ្មនិយាយពាក្យថាសណ្ដោសនឹងប្រែទៅខ្ញុំប្រែជាភាសាខ្មែរពួកសណ្ដោសវាភាសាបាលីទេសណ្ដោសនឹងប្រែថាកាត់បន្ថយទី1នេះខ្ញុំសណ្ដោសប្រែថាកាត់បន្ថយដល់ពេលទី2សណ្ដោសប្រែថាល្មមតែប្រមាណត្រីអឲ្យល្មមប្រមាណដាក់ស្អីចេះម៉ៃនៅក្បែរបន្តិចគុណបានលឺអោះនៅអាត្មាចិត្តទៅសួរញោមហ្នឹងណាមុនតឡាយអាត្មានិយាយសារថ្មីខ្ញុំនិយាយពាក្យប្រែសិនឲ្យខ្ញុំបានស្ដាប់សណ្ដោសទី1ប្រែថាកាត់បន្ថយដល់ពេលទី2ហ្នឹងគឺត្រេកអល្មមប្រមាណសណ្ដោសខ្ញុំសណ្ដោសមែនប្រែថាកវាត់ចោលឬរត់ចេញទេឬប្រែថាអត់រវល់ទេយ៉ាត់ច្រឡំណាខ្ញុំមានលោកបន្តិចអ្នកទេដែលលោកនិយាយថាអ្នកសណ្ដោសគឺអ្នកមិនរវល់អីទាំងពួងហ្នឹងដល់តែមែនតែអាខ្ជិលចោលអាត្មានិយមគិតទៅខ្លួនឯងក៏សណ្ដោសដែរនោះដែររវល់ណាទេដឹងតែវាចេញកត់ចូលកត់គំថាមិនរវល់អ្នកស្រុកស្បីទៅលោកដូចគ្នាណាងប់អីងប់ទៅគេថាអ្នកសណ្ដោសគឺអ្នកដែលមិនងាកឆ្វេងងាកស្ដាំរស់ទៅខ្លួនឯងអាហ្នឹងសណ្ដោសដែលហៅថាមិនរវល់នោះគឺចង់អ្នកខ្លះទៀតគេថាសណ្ដោសនោះគឺកវាត់ចោលនេះវាបើយាយតាស្រុកយើងខ្លះចង់រឿងសង្គមរឿងអីរបស់គាត់នោះក៏មិនរវល់ទេប៉ណ្ណោះត្អូនរហូតត្អូនយើងគេអារឿងទុកនោះឈឺច្រើនមានលុយជាបារោគអាយឆ្ងាញ់កូនចៅរត់ចោលអស់មានណានៅឯងឯកោចុះបើគេរវល់ការងារនោះត្រកមានបញ្ហាបើវិសុខបើទូរទស្សន៍ស្ដាប់ម្ដងណាក៏លើទៅជឿចាប់អាប៉ណ្ណងឲ្យមិនដឹងថាមូលហេតុមកពីខ្លួនឯងនោះសណ្ដោសខុសទំនងណាវាទៅជាគាត់នោះខំប្រឹងគ្រប់គ្រងអាកំណត់របស់ខ្លួនថាសណ្ដោសគឺមិនរវល់ឲ្យព្រះបង្រៀនយ៉ាងទៀតព្រះអង្គបង្រៀនយ៉ាងព្រះបង្រៀនតាំងពីព្រះអង្គត្រាស់ហើយព្រះអង្គនៅទៅគោលពោទៅចាំវិញ
តែប្រហែលយល់ផងថាផងបរិញ្ញសណ្ដោសយ៉ាងម៉េចណាខ្មែរយើងថាសណ្ដោសហ្នឹងគឺសណ្ដោសគឺក្បត់ចោលគេគាត់ក្បត់ចោលទេហើយតែគាត់ទៅវត្តគាត់ក្បោចោលហើយដបងមាន channel YouTube មានទេឥឡូវញោមយកអាសួរណាមានណាបានឆ្លោយទេចាំចុងម៉ោងតិចកំពុងតែនិយាយឲ្យយើងចាស់បានស្ដាប់ថាខ្មែរយើងទាំងលោកទាំងខ្វះតែកណ្ណានិយាយពីរឿងសណ្ដោសគឺពួកគាត់គិតថាអ្នកសណ្ដោសគឺអ្នកក្បត់ចោលអ្វីទាំងពួងអញ្ចឹងណាប្របីតារឿងកតាបកិច្ចរបស់គាត់ដែលมันអាចជះរួចពួកគាត់ក្បត់ចោលដែលដូចប្រពន្ធកូនហ្នឹងណាទៅក្បត់ចោលប្រពន្ធកូនទៀតគេថាគេសណ្ដោសដល់តែមែនទេរឿងសង្គមរឿងប្រទេសគាត់ក្បត់ចោលគាត់ចូលរួមទេគាត់ថាគាត់សណ្ដោសឲ្យព្រះបង្រៀនទៀតអានេះវាខ្លាំងអាត្រង់ព្រះបង្រៀននេះឯងខ្ញុំមិនដឹងទៅថាម៉េចព្រោះប្រឆាំងមួយព្រះណាព្រះបង្រៀនយ៉ាងហ្នឹងនៅវាមិនត្រូវទេមួយទៀតគេថាសណ្ដោសហ្នឹងគឺអ្នកដែលបិទភ្នែកបិទត្រចៀកអ្នកក្បត់ចោលអ្នកអសកម្មហ្នឹងគេសណ្ដោសតាមពិតទៅអត្តន័យនៃសណ្ដោសខ្ញុំកណានិយាយរឿងលោកសិនសណ្ដោសដែលប្រសាងពុទ្ធសម្ដែងជាមួយពួកអ្នកបួសមានន័យពីរយ៉ាងទី1កាត់បន្ថយទី2ត្រេកអរល្មមតែប្រមាណឧទាហរណ៍សណ្ដោសនៅក្នុងរឿងបាយទឹកនំចំណីសម្រាប់អ្នកបួសណាលោកសម្ដែងថាវិខុណាដែលខ្លួនឯងហ្នឹងវាធ្លាប់មានញាតមានមិត្តភក្តិវាច្រើនធ្លាប់ជាកូនសិទ្ធិខាបដីឬថាមិនដូច្នោះទេជាអ្នកក្រក៏ដោយពេលចូលបួសទៅនឹងវាល្បីល្បាញជាធម្មកថាជាភិក្ខុវិន័យធោជាអ្នកចេះដឹងអីយ៉ាងទៅត្រូវបានកូនសិស្សឬសិស្សគុណអ្នកស្រុកទាំងឡាយនឹងគេបូជាដោយវាចាយបួសវាច្រើនបាយទឹកកោសបូជាងគេលុយកាក់កោសបូជាងគេថាយ៉ាងចុះលៀបតការៈកោសបូជាងគេគេហៅលោកគ្រូហៅអីយ៉ាងណាចាស់គ្រូចាស់អីយ៉ាងទៅញឹកជាងគេអញ្ចឹងលោកនិយាយថាភិក្ខុនឹងត្រូវតែជាអ្នកសណ្ដោសពាក្យថាសណ្ដោសនឹងគឺកាត់បន្ថយនៅអ្វីដែលខ្លួនកំពុងតែទទួលបានហ្នឹងដែលសុខសบายហ្នឹងឲ្យវាធ្លាក់ចុះពីខុសរូបណាដែលព្យាយាមកាត់បន្ថយនឹងការកង្វល់កង្វាយជាប់ជំពាក់ទៅក្នុងលៀបសការៈពីមុនឡើយធ្លាប់ត្រេកអររបស់ច្រើនច្រើនណាក្រោយមកចាប់ផ្ដើមវត្តចោលកាត់បន្ថយតិចម្ដងតិចម្ដងពីខុសហ្នឹងគេហៅថាកំពុងតែប្រព្រឹត្តនៅធម៌សណ្ដោសសណ្ដោសរបស់ពីខុសគឺចង់ពីដើមឡើយមិនទាន់យល់អីចេះតែប្រមូលដល់ពេលខាងក្រោយមកចែកឲ្យគេឲ្យឯងមិនមែនព្រោះមិនមែនព្រោះចង់ដូរយកអីគឺចង់ព្រោះអណិតគេហើយក៏ឲ្យទៅមួយយ៉ាងទៅព្រោះខ្លួនឯងហ្នឹងវាអត់ត្រូវការដោយវត្ថុហ្នឹងវាមិនជាប់ចំពាក់ណាគោព្យាយាមកាត់ចោលបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងអាការដែលពិខុព្យាយាមកាត់ចោលនៅបច្ច័យ4បន្តិចម្ដងបន្តិចម្ដងនេះណាអាហ្នឹងគេហៅថាអ្នកកណ្ដោអ្នកណាគេគូទ្វារអញ្ចឹងបាទធីរីម្ចាស់ពូនងមិនវាយគ្នាបាយក្លាជាងហើយងាប់ទៅលោកនោះអាត្មានិយាយសារថ្មីខ្ញុំបានស្ដាប់ថាភិក្ខុដែលឈ្មោះថាសណ្ដោសទី1គឺកាត់បន្ថយនៅអវ័យដែលវាសម្បូរសបាយកាត់បន្ថយពីជីវរកាត់បន្ថយពីបណ្ណបាតកាត់បន្ថយពីចំណីចំណុកការដេកការអង្គុយនៅទីកន្លែងដែលវាស្អាតហ្នឹងចាប់ដើមរកកន្លែងដែលវាយ៉ាប់ជាងមុនចង់និយាយថាវាមិនប៉និតអ្នកដែលព្យាយាមលះនៅវត្ថុប៉និតមករកវត្ថុល្មមប្រមាណហ្នឹងគេថាកាត់បន្ថយអាហ្នឹងគួរជាការសន្តោសរបស់ពូអ្នកបួសដែរញោមក៏អត់មែនធ្វើអញ្ចឹងទេក៏អត់ក៏អត់មែនធ្វើអញ្ចឹងទេតែសម្រាប់ពូអ្នកបួសគឺលោកព្យាយាមធ្វើអញ្ចឹងត្រូវអញ្ចឹងញោមដល់ពេលសន្តោសក្នុងន័យទី2
មានន័យថាត្រេកអរនៅអវ័យដែលតែល្មមប្រមាណបន្ទាប់អំពីព្យាយាមកាត់ចោលនៅអាណាដែលវាច្រើនច្រើនហើយលោកចាប់ផ្ដើមកំណត់ចាប់ផ្ដើមកំណត់នៅតម្រូវការនៃរាងកាយរបស់លោកឧទាហរណ៍រាងកាយរបស់លោកអញ្ចឹងមិនអាចរស់បានប្រសាមពុតអនុញ្ញាតឲ្យឆាន់បាយពីពេលឬដល់ហើយទៅសំបីតែមួយពេលក៏អាចរស់បានដែរអានោះមិនបាច់ច្រើនទេណាបាច់ចានពីចានទៅលោកចាប់ដើមកំណត់អញ្ចឹងដល់ពេលយីវនោះមិនលំបាំងបានកតេណាសនៈមិនលំបាំងខ្យល់បាំងភ្លៀងមិនចាំបាច់ទៀមទាបណិតដល់ពេលភេទជ្ជៈហ្នឹងគឺភេទជ្ជៈពីរមុខទី1ភេទជ្ជៈបើកម្លាំងមិនមែនព្រោះឈឺទេប៉ុន្តែវាហាវក៏ឆាន់តែនឹងពួកបើកម្លាំងដល់ពេលទី2តើតើជាបារូបហ្មងរូបវិកាក៏ឆាន់ទៅពេលដែលភិក្ខុត្រេកអរនឹងអវ័យដែលវាចាំបាច់តម្រូវការខានបានណាត្រេកអរតែប៉ុណ្្នឹងអត់មានលឹះនឹងទេមានន័យថាលោកត្រូវការតែប៉ុណ្្នឹងទេឲ្យទៅលោកឃើញថារាងកាយរបស់លោកមកលំមមករៀនបានមកលំមមកបរិបត្តិធម៌បានត្រូវការដោយបច្ច័យប៉ុណ្្នឹងគឺលោកយកតែប៉ុណ្្នឹងអត់មានឲ្យលឹះពីហ្នឹងណាសេចក្តីត្រេកអរទៅក្នុងតម្រូវការតែមកលំមប្រមាណនៃរាងកាយដែលវាមិនអាចជារួចអានោះហៅថាសន្តោសដែរខ្ញុំស្ដាប់តួនេះពីនៅណាទី1ចម្បោកាត់បថយអាចច្រើនហ្នឹងមិននៅតែការព្យាយាមកាត់បថយអាចច្រើនមកតិចហ្នឹងក៏ឈ្មោះថាជាសន្តោសដែរទី1ដល់ពេលទី2ហ្នឹងពេលដែលខ្លួនឯងទទួលបានមកល្មមប្រមាណហ្នឹងហើយត្រេកអរតែប៉ុណ្ណឹងអត់ឲ្យលឹះហ្នឹងទេចាប់ផ្ដើមកំណត់ខែដែនរបស់ខ្លួនថាខ្លួនឯងរស់តែប៉ុណ្ណឹងអាហ្នឹងគេហៅថាសន្តោសរបស់លោកសន្តោសនៅក្នុងបច្ច័យ4ហើយការសន្តោសមួយទៀតលោកនិយាយសន្តោសក្នុងចិត្តសន្តោសក្នុងចិត្តលោកនិយាយអំពីវិខោដែលកាត់បន្ថយនៅឥដ្ឋារម្មណ៍អារម្មណ៍ដែលជាទីសบายសบายដោយរូបសบายដោយសំឡេងសบายភ្លឿនភ្លឿនដោយក្លិនរបស់ឆ្ងាញ់ដោយចន្ទាតសบายដោយការប៉ះពាល់ដោយកាយនឹងវិស្រួលឯហ្នឹងការព្យាយាមកាត់បន្ថយអានោះត្រេកអរនៅអាណាដែលមកលំមនឹងរាងកាយរបស់លោកណាអូដាច់ភ្លឿនទៀតញោមអើយអស់មួយណាអានោះហៅថាសន្តោសរបស់លោកដែរនោះគេហៅថាសន្តោសដែរសន្តោសរបស់ពួកអ្នកបុគ្គលគឺអញ្ចឹងនិយាយយ៉ាងខ្លីអាត្មាសរុបនិយាយយ៉ាងខ្លីថាសេចក្តីសន្តោសរបស់ពួកអ្នកបុគ្គលប្រសាមពុទ្ធសម្ដែងដាច់ដលៃពេលដែលភិក្ខុជាយមកាត់បថយនៅបច្ច័យ4និងកាត់បន្ថយនឹងការចោទចំពាក់ផ្លូវចិត្តទៅក្នុងកាមារម្មណ៍ទៅក្នុងអដ្ឋារម្មណ៍អារម្មណ៍ដែលជាទីសុបាយជាទីពេញចិត្តហ្នឹងគេហៅថាសន្តោសរបស់លោកតែមិនមែនរបស់ពួកគាត់ទេញោមពួកគាត់មិនយ៉ាងហ្នឹងពួកអ្នកស្រុកណាមិនយ៉ាងហ្នឹងប្រយ័ត្នតែយល់ច្រឡំថាអ្នកបួសលោកឲ្យសន្តោសគឺល្មមតែប្រមាណបានតែមករស់អញ្ចឹងហើយញោមសាក់យកហ្នឹងទៅបដិបត្តិក្នុងគ្រួសារកូនឡើងមកភ្លុះកូនឈឺផងអីផងអាមួយរៀនអាមួយឈឺមានម្ដាយចាស់ពុកចាស់ឯទៀតហើយសັບឲ្យញោមយកហ្នឹងឯងព្រះថាសន្តោសអញ្ចឹងយើងមករស់មកកាពះខ្ញុំគិតមិនខ្មិចប្រលែងចោលទៅឯងប្រលែងចោលកូនចោលញាតប្រលែងចោលទំនួលក៏ត្រូវអញ្ចឹងទេហើយនៅក្នុងសង្គមទៀតណោះប្រសិនបើសង្គមមានរបាយគេទៀមទាការលះបង់ជាលុយជាកាក់ចូលរួមទៀតណោះគិតមិនទៅហេពុទ្ធសាសនាបរិស័ទកាន់ពុទ្ធសាសនាមានរៀនបបព្រះព្រះអង្គឲ្យសន្តោសអញ្ចឹងមករស់មកកាពះអានោះមិនឯណាអ្នកខ្ជិលផ្សេងអ្នកសន្តោសផ្សេងអ្នកស្រែណាគាត់ខ្ជិលទេគាត់ខ្ជិលធ្វើអីទៅគាត់គិតអីចេញគាត់មករស់ទៅផុតពេលនោះគាត់ជួយធ្វើអីទាំងអស់ហើយគាត់ថាគាត់សន្តោសទៀតគាត់រស់ត្រូវតាមមេរៀនព្រះមិនប្រាថ្នាច្រើនទេខ្ញុំធ្វើស្រែតាមរដូវស៊ីទៅបីអ្នកយាយតានឹងហើយបណ្ដោយដល់រកតលុយទៅប៉ែតហ្នឹងស្ងមានផងមិនបាច់និយាយឬលះបងចូលសង្គមអីអត់មិនមានទេ
ចែកលេខដល់ណាមានទេពួកមរុមកាពះប្រយ័ត្នតែអញ្ចឹងឯងថាសណ្ដោសនេះខ្ញុំមែនទេណាមែនតែដល់អញ្ចឹងទេយកទៅចាត់ទៅយកខបដិបត្តិរបស់ពួកអ្នកបួសហ្នឹងទៅដាក់ខ្លួនឯងមែនអញ្ចឹងឯងដល់ពេលអ្នកខ្លះទៀតគាត់យកអាកន្លែងខបដិបត្តិរបស់អ្នកបួសហ្នឹងឯងទៅប្រតិបត្តិអាត្រង់កន្លែងនោះនិយាយថាសម្រាប់ពួកអ្នកបួសសេចក្តីសណ្ដោសរបស់ពួកលោកគឺកាត់បន្ថយនៅអារម្មណ៍អញ្ចឹងណាការព្យាយាមមិនសេពផ្សោយនៅរូបសម្លេងក្លិនរសច្រើនរសាចិត្តឲ្យមានលំនឹងនៅតាមម្ដុំហ្នឹងគឺជាសេចក្តីសន្តោសរបស់ពួកអ្នកបួសដល់ពេលញោមម្នាក់អ្នកស្រុកមានប្រពន្ធមានកូនមានការងារមានអីពេញបន្ទុកហើយសាប់តែខ្លួនឯងព្យាយាមធ្វើខ្លួនឲ្យដូចអ្នកបួសដោយការកុំខ្វល់កុំខ្វាយនឹងអារម្មណ៍អញ្ចឹងចាប់ជាយើងចាប់តាមបទជាឬសង្គមក៏មិនត្រូវគិតរឿងធម៌រឿងអាណាក៏ដែរអាណាយុទ្ធធម៌នៅអាណាណាបញ្ហាណាណាដែរកុំជាយើងកុំលឺកុំខ្វល់កុំខ្វាយតែវាចូលទៅវាចាប់ដើមធ្វើឲ្យខ្លួនឯងទុបម្បានវាយ៉ាងនេះយ៉ាងនោះព្រះយាបត្តិជាបត្តិមកកុំត្រូវដែរញោមព្រោះញោមមានតួនាទីភារៈច្រើនមានកិច្ចការខ្លះយើងចាំបាច់ត្រូវធ្វើព្រោះជាកាតព្វកិច្ចដោយឬគ្រួសារអញ្ចឹងណាវាជារួចហ្នឹងព្រោះយើងអ្នកបកកើតវាយើងអ្នកយកប្រពន្ធខ្លួនឯងបកកើតកូនខ្លួនឯងយើងអ្នកកើតមកពីម៉ែពីឪអញ្ចឹងវាត្រូវតែទទួលខុសត្រូវក្នុងការចិញ្ចឹមណាមានណាប្រៅយើងទៅនឹងយើងធ្វើខ្លួនឯងដល់ពេលមួយទៀតយើងនៅក្នុងសង្គមយើងទទួលប្រយោជន៍ពីសង្គមរាល់ថ្ងៃដល់ពេលយើងរួមសង្គមក៏ជាកាតព្វកិច្ចដែរអត់មែនថាខ្ញុំចង់ចូលរួមក៏បានមិនចូលរួមបានមិនអញ្ចឹងឯងញោមជ្រោកក្រោមដើមឈើណាខ្ញុំទទួលប្រយោជន៍ពីមនុស្សដើមឈើនោះខ្ញុំត្រូវតែថែដើមឈើនោះមែនថាខ្ញុំជ្រោកកន្លែងនោះក៏ប៉ុតតែប៉ុន្តែខ្ញុំចង់ចូលរួមថែក៏បានមិនចូលរួមថែក៏បានចង់កាច់ក៏បានអត់មែនអញ្ចឹងឯណាយើងទៅយកប្រយោជន៍កន្លែងណាកិច្ចការដែលត្រូវលះបង់ដល់កន្លែងនោះវាគេហៅថាភារៈឬគេហៅថាកាតព្វកិច្ចមិនមែនជារឿងចង់ក៏បានមិនចង់ក៏បានទេគឺរឿងត្រូវតែអញ្ចឹងតែហ្មងដល់ពេលមានរឿងដែលត្រូវតែធ្វើយ៉ាងហ្នឹងហើយសពញោមជាយមកាត់ចោលរងកុំស្ដាប់កុំខ្វល់កុំបិទទៅជាអាណាមិនទៅដោយរឿងនយោបាយតបាក់ឡើងជាក្បាលវល់ទៅដល់ពេលគិតអញ្ចឹងដើម្បីបត់ថយរងមិនសមមកលោកទេសនាឲ្យលវល់ផងញោមអើយនាំគិតអីជាក្បាលសម្រាមអីយ៉ាងទៀតល្មមនឹងចោលត្រេកអរពេញស្រុកពេញទេសហ្មងវិញអញ្ចឹងណាញោមម្ចាស់ផ្ទះដល់ពេលគេចង្អល់ប្រាប់នេះមិនគុំមិនបិទទ្វារលបងផងមិនគុំមិនធ្វើឲ្យមកមិនគុំជួសជុលផ្ទះឲ្យគោកបីដាក់ប្រហែអញ្ចឹងយកចូលក្រោលពីល្ងាចហើយហើយទ្រោះសម្បត្តិលុយកាក់អីទុកអីអញ្ចឹងទៅចោលលួចបាត់ឮតែគេនិយាយរឿងអញ្ចឹងឈឺក្បាលអើឈឺលពលឈឺក្បាលកុំគិតអាណាស្រែកអីស្រែកអញ្ចឹងនោមនេះឡើងលើផ្ទះបិទទ្វារពីអ្នកយាយតាយកដៃញុកទៅជិះរៀងខ្លួនអញ្ចឹងដល់ពេលចង់ចោលវាត្រេកអរវាសុបាយពីដៃគ្រួសារនឹងវាចេះធ្វើអញ្ចឹងវិញមកវាបង្រៀនគ្នាអញ្ចឹងដល់បងពើមករៀននេះអញ្ចឹងអាចោលបែកបែកនឹងវាត្រេកអរប៉ុណ្ណាខ្ញុំដូចរឿងសពថ្ងៃពួកអ្នកចាប់ដើមកើបយកប្រយោជន៍ពីសង្គមក្រៅស្រុកនិងក្នុងស្រុកនឹងចាប់ដើមលួចយកលួចយកអ្នកស្រុកជាយើងបាត់ទៅជិះព្រះសំដែងថាឲ្យសន្តោសដូចអ្នកបួសអញ្ចឹងកាត់បន្ថយនៅអារម្មណ៍គឺកុំលឺកុំខ្វល់កុំអីទាំងអស់តែកណ្ដាលយើងគិតវាឈឺក្បាលដល់ពេលឈឺក្បាលវាកើតសម្រាមដូចលោកថានៅក្នុងក្បាលយេមានរឿងក្តៅក្រហាយមកជាមួយអញ្ចឹងយើងដើម្បីកុំឲ្យមានទាំងរាមយើងឈប់លឺអីបណ្ដោយដល់ពេលយើងដល់ពេលចោលលឺអញ្ចឹងណាគាត់ក៏ត្រេកអរទៅអីអ្នកស្រុកខ្មែរទំនោរណាមើលចេះមិនខ្វល់មិនខ្វាយអញ្ចឹងសុវ័យដោយយ៉ាប់តែអញ្ចឹងណាញោមហើយថាព្រះបង្រៀនទៀតចុះនេះមេរៀនរបស់ព្រះរៀនយូរយូរទៅលីស្រុកហ្នឹងមិនយ៉ាប់អញ្ចឹងនឹងភ្លើខ្លួនឯងណាព្រះណាបង្រៀនអញ្ចឹងអ្វីដែលអាត្មាកំពុងនិយាយមិននេះគឺនិយាយថាពួកអ្នកស្រុកខ្លះនាំគ្នាយកភាពសន្តោសរបស់ពួកអ្នកបួសទៅដាក់ខ្លួនទាំងដែលខ្លួនឯងជាកុហកសោះឥឡូវឈប់និយាយពីក្តីសន្តោសរបស់ពួកអ្នកបួសអាត្មានិយាយអំពីកុហកតែម្ដង
តើការសំដៅរបស់ពួកអ្នកស្រុកយ៉ាងម៉េចវិញប្រសាពុទ្ធក៏សំដៅដែរសម្រាប់អ្នកស្រុកទៅសំដៅយ៉ាងម៉េចញោមដែរលើលោកសូមកន្លែងនេះដែរដែលលើញោមណាស់លោកស្ដាប់ធម៌ទេសនាតាមរោងបុណ្យណាដែលលើលោកនិយាយរឿងធម៌4យ៉ាងដែរគេថាធម៌ដ៏មិនកើតជាអ្នកមានណាឧទានសម្បទាអរតសម្បទាស្អីនោះដែរលើដែរសម្យជីវិតាញោមដែរលើអត់លោកនិយាយថាឧទានសម្បទាត្រូវប្រឹងប្រែងរកស៊ីមកគ្រប់មកសពប្រឹងប្រែងរកស៊ីណាញោមក៏សំពុទ្ធដែរអញ្ចឹងអរតសម្បទាបន្ទាប់ពីបានទ្របហើយចាយវាត្រូវទំនងសំចៃមើលកាលមើលកលៈទេសៈខ្ញុំចេះតែប្តេប្រដាស់ក្នុងលបាយនោះមកខាតទ្របទេខ្ញុំយកទ្របទៅប្រកបរឿងទុច្ចរិតវាខាតដើមទុនធំអញ្ចឹងណាហើយត្រូវប្រព្រឹត្តខ្លួនស្មាងស្មើកាលមុខរបររកស៊ីហ្នឹងកុំប្រហើនធ្វើរឿងទុច្ចរិតបើស្រុកទេហ្នឹងច្បាប់អនុវត្តបានទេអើរួចខ្លួនមកពេលប៉ណ្ណឹងក៏លោថ្ងៃណាទៅច្បាប់គេអនុវត្តបានទៅគេប្រមូលយកវិញវាខាតអញ្ចឹងណារកស៊ីអញ្ចឹងណាញោមលោកថាត្រូវប្រិតខ្លួនស្មាមស្មើឲ្យផងអារឿងទាំងអស់ហ្នឹងណាញោមការដែលលោកសំដែងមកហ្នឹងសបញ្ជាក់ឲ្យឃើញថាប្រពុតมันបានបង្រៀនពួកអ្នកស្រុកมันឲ្យរកស៊ីมันឲ្យខ្វល់ខ្វាយมันឲ្យប្រឹងប្រែងក្នុងការរកទ្រព្យទេព្រោះមានតែសរសើរថាប្រឹងប្រែងរកទ្រព្យទៅទ្រព្យដែលបានមកហ្នឹងត្រូវចែករំលែកត្រូវទំនងទី1មកភាកចែកទៅលើប្រពន្ធកូនជានីតិខុសត្រូវមកភាកទៀតចំណាយទៅលើអ្នកទុនជ្រាយសាច់ញាតិឬអ្នកសុំទានអ្នកអត់ទីពឹងមកភាកទៀតចំណាយទៅក្នុងបុណ្យកុសលទៅលើសាមណព្រាហ្មណ៍មកភាកទៀតទំនុកបម្រុងលើខ្លួនឯងមកភាកទៀតចំណាយទៅក្នុងប្រទេសលោកបញ្យលយ៉ាងថាទ្រព្យដែលបានមកត្រូវចាយមិនខ្លះ4 5ភាកនោះទី1ចំណាយទៅលើទុននីតិភារៈរបស់ខ្លួនមានប្រពន្ធផងមានកូនផងមានម៉ែមានឪចាស់អាចប្រឡេកបានហើយមកភាកត្រូវចាំអីហ្នឹងមកភាកទៀតមើលខ្លួនឯងមានរោគមានគៀមានអន្តរាយមានឧបសគ្គចំណាយចំណុកមកភាកទៀតនឹងចាយទៅលើអ្នកក្រអ្នកទុនខ្សោយដែលគ្នារួមកើតមកភាកទៀតសម្រាប់ទៅលើសាមណៈព្រាហ្មណ៍មកភាកទៀតក្នុងប្រទេសលោកបង្រៀនពីរឿងអរិយសម្បទាអញ្ចឹងលោកថាកុំឲ្យចាយក្នុងរឿងលបែងរឿងកម្មគុណរឿងណាដែលវាឆ្នាំញៀនឆ្នាំអីអញ្ចឹងណារបស់ណាដែលគេយកបោកប្រាស់យើងណាគេធ្វើបន្តិចបន្តិចទៅគេបញ្ចូលយើងទៅយើងទិញតាំងពាន់ពាន់ដុល្លារស៊ីពីបេម៉ាត់អស់អញ្ចឹងណាពួកអ្នកចូលចូលលោកបង្រៀនថាកុំចាយក្នុងរឿងនងវាមិនសមទេវាមិនត្រូវទេអ្វីដែលអាត្មានិយាយមកនេះចង់បញ្ជាក់ថាព្រះសង្ឃពុទ្ធបង្រៀនឲ្យមនុស្សប្រឹងប្រែងរកស៊ីនិយាយយ៉ាងខ្លីនេះញោមហើយបើព្រះអង្គបង្រៀនឲ្យយើងប្រឹងប្រែងរកស៊ីនេះពេលដែលព្រះអង្គទៅនិយាយពីរឿងសណ្ដោសសព្វថាសណ្ដោសនោះគឺអសកម្មមករស់មករស់ឈប់រវល់រឿងទាំងពួងកវាត់ចោលការងារសួរថាវាត្រូវគ្នាទេបើមួយសម្ដែងនឹងចេះដល់វាមកកន្លែងទៀតទៅសម្ដែងនិយាយសួរត្រូវគ្នាអត់អត់ទេអញ្ចឹងសេចក្ដីសណ្ដោសរបស់ពួកកុហកហ្នឹងតើសណ្ដោសយ៉ាងម៉េចលោកនិយាយអញ្ចេះលោកនិយាយថាសម្រាប់ពួកកហោះណាដែលមានការងារមុខរបរតួនាទីនៅក្នុងសង្គមប្រសិនបើអ្នកឯងមានសមត្ថភាពខ្ពស់រៀនសូត្របានច្រើនចេះដឹងច្រើននោះសមត្ថភាពរបស់យើងវាសមនឹងការងារបានលុយកាក់ច្រើនប្រាជ្ញាយើងវាច្រើនកម្លាំងយើងវាខ្លាំងគោះក្បាលយើងវាល្អបើអ្នកឯងចង់បានលុយច្រើនពោះវាចាំបាច់នោះត្រូវការយកលុយទៅណេះផងទៅណោះផងបើនេះឯងត្រូវការលុយត្រូវការបាយទឹកនំចំណីច្រើនត្រូវការសម្បត្តិច្រើនចូលពង្រឹងសមត្ថភាពរបស់ខ្លួនទៅឧទោថាញោមធ្វើគ្រូបង្រៀនថ្នាក់បឋមប្រាក់ខែមួយខែថាសប្តាហ៍ថ្ងៃណាគ្រូបឋមមួយខែមកលៀនដល់ពេលយើងវាមានតម្រូវការថាមកលៀនរស់មិនកើតទេត្រូវការ2លៀនអញ្ចឹងត្រូវធ្វើម៉េចឧទោថាបើចង់បាន2លៀនវាពង្រឹងសមត្ថភាពទៅ
វារៀនថែមទៅពង្រៀនអនុវិទ្យាល័យទៅវាឡើង2លានណាអញ្ចឹងណាបើចង់លើសបាន2លាននោះវាបង្រៀនសកលបង្រៀនក្រៅម៉ោងអីយ៉ាងមកគេហៅថាបើចង់បានច្រើនពង្រីកសមត្ថភាពបើអ្នកស្រែវិញគ្មានសមត្ថភាពផ្នែកគូក្បាលទេពង្រីកកម្លាំងមួយឆ្នាំធ្វើស្រែចំណាញ់បានតែ500,000ឥឡូវបើចង់បានច្រើនធ្វើស្រែច្រើនទៅអីចឹងទៅបើកើតមុខរបរផ្សេងផ្សេងទៅពង្រីកកម្លាំងពង្រីកសមត្ថភាពពង្រីកក្រុមហ៊ុនរបស់ខ្លួនប្រសិនបើខ្លួនត្រូវការច្រើននឹងស្ដាប់តរណាបើខ្លួនឯងយកតិចអាហ្នឹងមិនបាច់ចាំពង្រីកទេតែបើខ្លួនមានតម្រូវការខ្ពស់ដោយញាតិដោយមិត្តដោយភ័ក្រដោយរឿងសង្គមដោយរឿងអីអាហ្នឹងត្រូវការលុយកាក់ច្រើនគប្បីពង្រីកនៅសមត្ថភាពនោះឲ្យធំទៅបើទោះបីអ្នកឯងចង់បានមួយខែ1,000,000 ដុល្លារក៏ដោយគប្បីពង្រីកសមត្ថភាពរបស់ខ្លួនឲ្យធំទៅមួយខែ1,000,000 ដុល្លារមួយខែ1,000,000 ដុល្លារទោះបីជាយ៉ាងហ្នឹងក៏ដោយខ្ញុំលោកហៅថាអ្នកហ្នឹងជាបុគ្គលសណ្ដោសនេះមួយខែ1,000,000 ដុល្លារណាមួយឆ្នាំនេះអញមួយឆ្នាំនេះអញរកមួយខែបាន1,000,000ខ្មែរឆ្នាំក្រោយ20,000,000ឆ្នាំក្រោយ40,000,000ឆ្នាំក្រោយ1,000,000 ដុល្លារទោះបីជាខ្ញុំរកបានច្រើនទៅច្រើនទៅច្រើនទៅក្រុមហ៊ុនជាទៅរីកទៅក៏ដោយលោកហៅថាជាអ្នកសណ្ដោសដដែលសណ្ដោសបែបភ័ព្វមិនគេហៅថាសណ្ដោសឥឡូវយើងទៅយល់ពាក្យថាមិនសណ្ដោសវិញដែលហៅថាមិនសណ្ដោសហ្នឹងគឺអ្នកណាដែលហ៊ានកន្លងធ្វើទុច្ចរិតព្រោះហេតុការចង់បានសមត្ថភាពឯងប៉ុណ្ណឹងបានប្រាក់ខែប៉ុណ្ណឹងតែអត់ព្រមទទួលយកទេទៅជាបំពេញរកស៊ីលាក់បាំងបំបត្តិបំបាក់លុយរត់កັບកេងអីគ្នាឯងនេះឯងខ្លឹបខ្ទៀវទៅបានលុយមកលើសពីសមត្ថភាពរបស់ខ្លួនវាធ្លាក់ចូលទៅក្នុងទុច្ចរិតអាហ្នឹងគេហៅថាអ្នកកន្លងពេលណាដែលយើងកន្លងសមត្ថភាពទៅយកលុយច្រើនវាកន្លងសមត្ថភាពបែបហ្នឹងគេហៅថាអត់សណ្ដោសខ្ញុំយល់ទេអ្នកដែលមិនសណ្ដោសគឺអ្នកដែលរកស៊ីទុច្ចរិតនិយាយយ៉ាងខ្លីពូសមត្ថភាពរបស់យើងវាមិនសមអានលុយប៉ុណ្ណឹងមន្ត្រីរាជការប្រាក់ខែ100 200យូរកាលទៅសាប់រកស៊ីកាប់ឈើលុយអីចឹងខ្ញុំសម្បត្តិជាតិសម្បត្តិអីចឹងណាបើកឲ្យឈ្មោះខុសច្បាប់អីរកស៊ីចឹងទៅសាប់បានលុយច្រើនច្រើននឹងថាកន្លងនៅសមត្ថភាពសមត្ថភាពរបស់ខ្លួនមិនសមបានប៉ុណ្ណឹងទេប៉ុន្តែខ្លួនឯងកន្លងនៅសមត្ថភាពទៅធ្វើរឿងទុច្ចរិតអាហ្នឹងគេហៅថាអ្នកមិនសណ្ដោសអ្នកមិនសណ្ដោសគឺចឹងខ្ញុំដែលប្រសាពោលថាកុហកត្រូវតែសណ្ដោសរស់នៅត្រូវសណ្ដោសទៅមកវិញបើទោះបីជាអ្នករកស៊ីបន្ថែមមុខរបរ4 5មុខ20មុខឡើងដល់100មុខក៏ដោយគេរកដោយសមត្ថភាពរបស់គេសមត្ថភាពរបស់គេដូច្នេះអ្នកហ្នឹងហៅថាជាអ្នកសណ្ដោសនៅក្នុងភាពជាកុហកខ្ញុំតន់ណាខ្ញុំឃើញអ្នកមាននៅលើពិភពលោកនេះដែលគេអ្នកខ្លះអាចរកលុយបានក្នុង monetary 100,000 ដុល្លារមកលៀក100,000 ដុល្លារក្នុង monetary ពួកគេមិនបានធ្វើទុច្ចរិតទេប៉ុន្តែគេពង្រីកសមត្ថភាពរបស់គេធំលុយដែលកើតឡើងច្រើនច្រើនដល់ពួកគេនោះណាក៏ឈ្មោះថាកើតឡើងដោយធម៌ដែរបុគ្គលនោះឈ្មោះថាប្រព្រឹត្តនៅក្នុងធម៌សណ្ដោសដែរគេមិនបានធ្វើទុច្ចរិតទេតែយើងឯនេះរៀនក៏មិនរៀនសមត្ថភាពក៏វាអត់គុណធម៌ក៏វាអត់ខ្វល់ខ្វាយក្នុងការងាររត់វាអត់ត្រឹមឋានៈមន្ត្រីអីតិចតួចល្មមល្មមសោះវាសមនឹងបាន200 300នោះហើយលបលបទៅកັບកេងគ្នាឯងទៅកັບព្រៃកັບអីលូទៅណាកូការាប់ម៉ឺនដុល្លារចេញមកអាលុយដែលបានមកនោះគេហៅថាព្រោះកន្លងនៅសមត្ថភាពអាហ្នឹងដែលប្រពន្ធថាមិនសណ្ដោសទេកុហកមិនត្រូវរស់អញ្ចឹងទេចូលរស់នៅសណ្ដោសខ្ញុំស្ដាប់តាន់ខ្ញុំយល់ទេទុយមកវិញណាកុហកត្រូវតែប្រឹងប្រៃរកស៊ីពេញបន្ទុកព្រោះនែឯងមានតម្រូវការច្រើនមែនដូចអ្នកបោះទេអ្នកបោះខ្លួនមួយរស់នៅដីសាគេទុំលើគេសក់ដល់ពេលអញ្ចឹងទួលនីតិរបស់ពួកអ្នកបោះធ្វើម៉េចឲ្យទៅអស់ទៅនៅការប្រាថ្នាទៅ
តែសម្រាប់ពួកគាត់ណាមានប្រពន្ធមានកូនមានសាមណៈព្រាហ្មណ៍ដែលត្រូវបូជាមានប្រទេសជាតិមានអ្នកទុនជ្រាយនៅក្បែរខាងវាមានភារៈមានតួនាទីច្រើនដល់ពេលយ៉ាងតម្រូវការនៃទ្រព្យក៏វាច្រើនដែរអញ្ចឹងអ្នកឯងត្រូវពង្រឹងសមត្ថភាពពង្រឹងកម្លាំងរបស់ខ្លួនឲ្យវាធំទៅលុយក៏វាកើតច្រើនតាមនោះសូមត្រឹមតែថាកុំបំពេញធ្វើទុច្ចរិតតែហ៊ានទៅធ្វើទុច្ចរិតឈ្មោះថាមិនសន្តោសតែបើតាំងនៅក្នុងធម៌សុចរិតការងារត្រឹមត្រូវទេហៅថាសន្តោសដែរកុហកសន្តោសអញ្ចឹងខ្ញុំកុហកកុហកសន្តោសអញ្ចឹងមិនមែនមិនឲ្យខ្វល់ខ្វាយមិនមែនមិនឲ្យរកស៊ីមិនមែនឲ្យរស់តាមកាពះមកកាពះទេខ្មែរយើងខ្លះគាត់ថាអញ្ចឹងគាត់ថាព្រះបង្រៀនឲ្យសន្តោសដល់ពេលអញ្ចឹងគាត់រកស៊ីទេអញ្ចឹងខ្ញុំគាត់រកស៊ីអីគាត់ថាបាច់រកស៊ីអីទៀតមកកាពះទៅដល់ពេលអញ្ចឹងគាត់អត់មានលុយជួយកូនអត់មានលុយជួយសាច់ញាតិរបស់គាត់អត់មានលុយលះបង់ចូលក្នុងសង្គមអត់មានលុយសម្រាប់ធ្វើបន់កសលអត់មានលុយកាក់សម្រាប់ជួយសាមណៈព្រាមជួយអ្នកទុនជ្រាយអញ្ចឹងណាម្នាក់ណាក៏គិតអញ្ចឹងម្នាក់ណាក៏គិតអញ្ចឹងទៅប្រទេសយើងក៏វាតោកយ៉ាកទៅហើយជនជាតិដទៃទេគេរកស៊ីពេញបន្ទុកគេប្រឹងប្រែងមានទំនេរទេតែពួកគេមិនធ្វើទុច្ចរិតទេគេចង់បានលុយច្រើនគេពង្រីកការងារគេក៏ឈ្មោះថាសន្តោសហើយចំណែកយើងទៅវិញអត់សន្តោសទេខ្លះណារៀនសូកប៉ាន់មានសញ្ញាបត្រទេឡើងតាមខ្សែតាមតកូលទៅដល់ពេលប្រាក់ខែតិចពេកទៅក៏ទទួលចិត្តទុច្ចរិតទៅក្នុងគេថាអ្នកមិនសន្តោសខ្ញុំយល់ទេអ្នកមិនសន្តោសគឺចង់ប្រសាងពុតឲ្យយើងសន្តោសមិនមែនឲ្យយើងនឹងនៅម្ដុំទេខ្ញុំតន់ទេលោកមិនឲ្យយើងនៅស្ងៀមទេខ្ញុំស្ដាប់បានអត់បែរយើងយល់ច្រឡំខ្លាំងណាស់ថាសន្តោសគឺនៅស្ងៀមមិនរវល់ប្រស្នាតិចបិទទ្វារអន្ទ្រីលែងខ្វល់លែងខ្វាយលែងគិតគូរហៅថាសន្តោសពុតក៏ព្រះអង្គសន្តោសដែរមើលរូបកាយព្រះអង្គពេលដែលព្រះអង្គបួសឲ្យនៅសល់បាតទីវោញោមអ្នកបួសអត់មិនគួរញោមទៅធ្វើខ្លួនយ៉ាងវិញហើយប្រសាងពុតព្រះអង្គជាមនុស្សសន្តោសទាំងចិត្តទាំងកាយប៉ុន្តែការងាររបស់ព្រះអង្គពេញបន្ទុក45ព្រះវស្សារវល់នឹងការទេសនាបយលអ្នកស្រុកហើយថាបើយើងហើយថាបើយើងនាំគ្នាយកខ្លួនឯងនឹងធ្វើដើរតួថាជាអ្នកសន្តោសដែរដូចជាព្រះដែរហើយថាបើនាំនេះអសកម្មនឹងការងារទៅវិញវាសមហើយវាត្រូវទេខ្ញុំប្រសាពុទ្ធណាថាអញ្ចឹងអញ្ចឹងញោមត្រូវពិចារណាកន្លែងនឹងមែនតើញោមអ្វីដែលអាត្មានិយាយមកនឹងនិយាយទៅនិយាយមកចង់បញ្យល់ញោមឲ្យបានយល់អំពីលក្ខណៈនៃការសន្តោសរវាងអ្នកបួសផ្សេងរវាងពួកផោះផ្សេងកុំព្យាយាមធ្វើខ្លួនសន្តោសដោយពួកអ្នកបួសហើយក៏វត្តចោលនឹងរឿងដែលខ្លួនត្រូវធ្វើជាពិសេសរឿងសង្គមអញ្ចឹងញោមកុំទៅធ្វើខ្លួនដូចព្រះហើយព្រះអង្គតែរវល់អីទេណាគេជ្រោះបកកាយអីអញ្ចឹងតវ៉ាអីរឿងទឹករឿងដីអញ្ចឹងយើងសាវៈព្រះត្រូវធ្វើអញ្ចឹងអត់បានទេនោះងាប់បណ្ដោយធ្វើអញ្ចឹងងាប់មកអញ្ចឹងញោមមិនត្រូវធ្វើខ្លួនសន្តោសដោយប្រសាពុតអីអញ្ចឹងទេនេះទួលនីតិរបស់អ្នកបួសអ្វីដែលហៅថាសន្តោសរបស់ពួកហោះសូមត្រឹមតែថាកុំធ្វើទុច្ចរិតតែប៉ុណ្ណឹងទៅឧទាហរណ៍ដូចពាក្យមួយទៀតដែលលោកនិយាយថាពួកក្រហមដែលមានសិលត្រូវសន្តោសនៅក្នុងភរិយារបស់ខ្លួនអញ្ចឹងណាកុំប្រព្រឹត្តនៅបរតិរកកម្មពាក្យថាបរតិរកកម្មមានន័យថាទៅលូកលាន់ប្រពន្ធកូនគេសន្តោសនៅក្នុងប្រពន្ធរបស់ខ្លួនគឺសន្តោសយ៉ាងម៉េចមិនមែនន័យថាយើងមិនរវល់នឹងប្រពន្ធទេមិនប៉ះមិនពាល់មិនរវល់ជប់នៅក្បែរហៅថាសន្តោសក្នុងប្រពន្ធខ្លួននេះមានន័យថាគឺត្រេកអរតែចំពោះប្រពន្ធខ្លួននឹងទៅកុំបំពានកុំល្មើសបើខ្លួនឯងមានគូហើយកុំទៅលូកអ្នកផ្សេងកាលណាយើងទៅលូកអ្នកផ្សេងហៅថាកន្លងអាហ្នឹងទុច្ចរិតអាហ្នឹងហៅថាមិនសន្តោសក្នុងប្រពន្ធដែលហៅថាសន្តោសក្នុងប្រពន្ធគឺមានតែមួយនឹងឯងតែបើយើងលែងប្រពន្ធអាហ្នឹងវាអត់មានភាពជាប្រពន្ធទៀតទេអាហ្នឹងមិនអីទេយើងអាចទៅរកថ្មីណាតែបើមានប្រពន្ធហើយទៅលូកលាន់អ្នកដទៃឈ្មោះថាកន្លងអាហ្នឹងហៅថាមិនសន្តោសទ
ុយមកវិញបើទោះជាញុបដេកអោបប្រពន្ធកូនរត់ដេកអោបប្រពន្ធរត់ទាំងថ្ងៃក៏ដោយប៉ុន្តែជាប្រពន្ធរបស់ខ្លួនហ្នឹងហៅថាសណ្ដោសនៅក្នុងភរិយានោះហៅថាសណ្ដោសខ្ញុំយល់ទេអ្វីដែលលោកហៅថាសណ្ដោសគឺកុំកន្លងធ្វើទៅចិត្តហៅថាសណ្ដោសបពុះហើយប្រាំងប្រែរកស៊ីពេញម្ដងទៅខ្វល់ខ្វាយក្នុងសង្គមទៅបើមិនខ្វល់ខ្វាយស្រុកវាមិនស្រួលរស់វាមិនសុខដែរខ្ញុំយល់ទេដល់ពេលរស់វាមិនសុខទៅតថាធម្មិកៈសុខក្នុងបច្ចុប្បន្នវាអត់មានការអប់រំចិត្តដើម្បីរកនៅពេលសុខក៏វាអត់តែថាខ្ញុំនិយាយណាបាយទឹកក្នុងចំណីស៊ីមគ្រប់គ្រាន់ការរស់ការគៀមានពេលវេលាសម្រាប់អង្គុយអប់រំចិត្តសិក្សារៀនសូត្រអញ្ចឹងមួយថ្ងៃមួយថ្ងៃរងតកម្មធ្វើការទាំងខួបប្រាំងខួបភាសាអញ្ចឹងការអប់រំចិត្តវាអត់មានទេវាលោថាពួកកុហកទាំងឡាយនៅក្នុងស្រុកសន្តិភាពសុវត្ថិភាពមានអិសរាភាពមានលុយមានកាក់សុខភាពល្អមានពេលវេលាសមគួរមមមួនទៅបានខួរក្បាលវាស្រស់ថ្លាចិត្តក៏វាមូលវាផលប្រផង់តាមនឹងការទទួលយកសិក្សាមេរៀនរបស់ព្រះហ្នឹងក៏វាពេញលេញពេលវេលាកោបរំចិត្តក៏វាមានការកម្ចាត់កិលេសក៏មកតាមក្រោយខ្ញុំយល់ដែរពេលដែលយើងកំពុងតវល់ពួករកអីចូលក្ពះអំបានហ្នឹងទៅដាក់នៅពានក៏វាមិនចូលដែរវាមានលំដាប់ដោយរបស់វាអញ្ចឹងណាអញ្ចឹងបានជាភាសាពុទ្ធបង្រៀនឲ្យពួកគាត់ហ្នឹងប្រាំងប្រៃរកស៊ីចាយលុយកាក់ហ្នឹងឲ្យមើលទៅនៅតាំងពីខាងដើមសិនមិនមែនវាប់ឡើងនៅពានហ្មងមែនអញ្ចឹងណាអ្នកស្រុកយើងខ្លះក៏យល់អញ្ចឹងក៏ថាមិនទៅលវល់អីរឿងឯណាសម្បត្តិលោកីនឹងយកបញ្ញាប់លះទៅតែមកទៅវាប់ឡើងរកធម្មទេសនានៅពៀនមកដល់ពេលព្យាយាមធ្វើខ្លួនទៅរកនៅពៀនតែម្ដងទៅមានអីប្រវត្តិចោលសង្គមទៅដល់ពេលមានបញ្ហាវិបត្តិទៅអារស់វាមិនល្អវាមួវាម៉ៅវាឈឺក្បាលវាឆ្លោះគ្នាខ្ញុំយល់អត់អញ្ចឹងបានជាលោកឲ្យទៅតាមលំដាប់ហ្នឹងណាខ្ហ្នឹងខ្ញុំយល់ទេលោកសំដែងពីរឿងសុខក្នុងបច្ចុប្បន្នហ្នឹងសិនកាមសុខសាមីសុខហ្នឹងសិនបានអាចរកធម្មសុខឃើញឥឡូវអាត្មានិយាយប៉ុណ្ណឹងចុះខ្ញុំសម្រាប់ញោមអ្នកចូលរួមស្ដាប់ការនិយាយនេះវាមិនមែនជាការបង្កប់ឲ្យញោមត្រូវទៅកាន់យកគំនិតហ្នឹងទេគ្រាន់តែញោមគិតមើលទៅគិតតាមហេតុផលញោមមិនមែនប្រកបអីទេហើយក៏មិនមែនថាការនិយាយរបស់ខ្លួនវាត្រូវតែត្រូវដែរញោមចារណាមើលតាមសំគួរទៅតើពួកអ្នកស្រុកយើងគឺធ្វើខ្លួនយ៉ាងម៉េចគួរនាំគ្នាបែរមករកគិតគូរសង្គមនឹងដោះស្រាយវាឲ្យម្ដងសិនណាឬមួយក៏ព្យាយាមបិទចិត្តលែងខ្វល់ខ្វាយលែងដឹងលែងឮគិតថានៅស្ងៀមរៀងខ្លួនហើយសត្វតបានសុខតែមកទៅរួចទេតែរួចទេណាតាមអាត្មាមើលឃើញមកថាទៅរួចទេមានលោកខ្លះដែលទេសនាថាញោមអីកុំកវល់អីរឿងរ៉ាវកាលណាយើងលែងឮលែងគិតលែងអីទៅឈប់គិតអីទៅវាសុខអស់ក្នុងចិត្តរបស់យើងញោមកុហកទេណាធ្វើយ៉ាងស្មានទៅរួចទេបើគ្រប់គ្នាធ្វើយ៉ាងឲ្យបានសុខមែនស្មានថាមិនវាអត់សុខតែពេលណាកាយកើតទុកទៅវានៅស្ងៀមទេវាមានបញ្ហាទៅវាដែរដោះក្តីអាឡ័យពីសាច់ញាតិកើតជួចចំពាក់ដោយនេះជួចចំពាក់ដោយនោះនៅពេលក៏មិនទៅអនុរុក៏មិនចុះនោះវាវាវល់វក់ខ្ញុំយល់អត់ដល់ពេលយកដោះស្រាយតាមដាប់ទៅត្រូវខ្វល់ខ្វាយរឿងសង្គមទៅវាមិនរុប្រែអីព្រោះរឿងចូលរួមទេឥឡូវថ្មនិយាយប៉ុណ្ណោះចុះញោមទុកពេលវេលាឲ្យញោមសួរនាំអញ្ចឹងញោមញោមអ្នកស្ដាប់មានការយល់មិនដូចគ្នាទេញោមអាចសម្ដែងមតិយោបល់បានញោមចូលរួមសាកសួរបានញោមណ៎ណាគេចេះស្អីនេះចង់ល្បីភ្លាវចេះស្ទើអេស្រុកខ្មែរបើសិនបានចេះស្ទើប្រហែលតាអាត្មាហ្នឹងទៅពេកខ្ញុំរកតែអ្នកចេះស្ទើយ៉ាងតាមវាអត់ទៀតមានអ្នកចេះក្រនបាល់ចឹងហ្នឹងទៅអាត្មាមិនទៅលវលអីប៉ុន្តែវារកអាអ្នកមិនភ្លាវហ្នឹងវាមិនសូវមានណាវាអញ្ចឹងជាយើងអ្នកភ្លាវចេះតែនិយាយបែបភ្លាវកុំក្តៅក្រហាយពេលញោមអើយទោះញោមក្តៅក្រហាយឬមិនក្តៅក្រហាយស្មាននៅតឡាយដែរមានធ្វើអីកើតយើងក្តៅក្រហាយពីគេលោកចង់ល្បីដល់អញធំមិនឲ្យលោក
អន់ចិត្តទៅពូនចិត្តឈប់ល្បីគ្រាន់តែខមមិនហ្នឹងគ្រាន់តែឆាតហ្នឹងគ្រាន់តែឆាតថាឯងកូនខមមិនថាឯងឡើងឡាយដដែលគឺមិនដដែលនៅវាពលខ្មែរយើងក្តៅយួនខុសទៅដងទៅដុតទុំដុតអីណានៃអូយយួនចោលដីអញដុតទុំថាចេះទៅចោលយួនចេះឲ្យដុតទុំឲ្យយួនចោលដីដដែលទៅមិនមិនដដែលបានប្រយោជន៍អីអានេះថាខុសកណោមមិនដឹងក្តៅទេញោមញោមគិតថាអាត្មាចង់ល្បីឬមិនល្បីដីគាត់ណាខមមិនប៉ុណ្ណឹងវានៅតែដដែលហ្នឹងមែនគាត់ក៏មិនចឹងហើយគេចោតអញថាល្បីចង់ល្បីអញតូចចិត្តណាស្អែកឡើងអញដេកអញឈប់រវល់មិនចឹងឯងស្អែកឡើងឡាយទៀតថាស្អែកឡើងឡាយទៀតចឹងតែដដែលខ្ញុំធ្វើអីកើតខ្ញុំនឹងងងដល់ថ្នាក់នោះពេកណាមកគាត់ប្រាប់ឯងបើញោមទៅប្រតិកម្មជាមួយណាយីនេះចង់ល្បីដល់វិញដើម្បីធ្វើមកខ្ញុំឲ្យល្បីធ្វើមិនឲ្យគេឡាយហ្មងធ្វើមិនឲ្យគេនិយាយកើតហ្មងអាហ្នឹងអាចទៅរួចតែបើគ្រាន់តែថាចោលគេនៅតែយ៉ាងតែយើងមិនរត់ឈឺទ្រូងតែថ្ងៃមុនអញឃើញអានេះចង់ល្បីដល់ថាវាមិនឲ្យល្បីថាថ្ងៃក្រោយវាល្បីវាឡាយអត់ឈប់នៅតែយ៉ាងតែនៅពេលខ្ញុំក៏ចុកទ្រូងអាយុខ្លីដូចខ្មែរយើងឈឺចាប់រឿងគេធ្វើបាបអញ្ចឹងគ្រាន់តែឈឺចាប់ហើយចោលគេថាមនុស្សអត់កណើតទេឈឺចាប់ឲ្យចោលអញ្ចឹងស្រុកយើងដំណោះស្រាយមានតែធ្វើមិនអ្នកស្រុកយើងឲ្យឆ្លាតឆ្លៀសទៅចេះដឹងទៅក្នុងរឿងពីរទី1បច្ចេកទេសរឿងការកសាងប្រទេសនៅពេលទី2ហ្នឹងរឿងកំណត់ទស្សនៈបើណាចាំបាច់ទៅវងរឿងកំណត់ទស្សនៈនេះនឹងខ្មែរយើងត្រូវការនឹងមុនដល់ពេលយើងចេះនឹងហើយអារឿងការកសាងប្រទេសមកខាងក្រោយទេអញ្ចឹងណាពួកយើងឈឺចាប់នឹងបរទេសគេបៀតបៀនគេធ្វើបាបយើងយើងត្រូវមានអាពីរហ្នឹងឲ្យបានអញឈឺចាប់គេធ្វើបាបដល់អញធ្វើមិននិយាយអ្នកស្រុកអញឲ្យមានអ្នកចេះដឹងឲ្យច្រើនទៅកសាងប្រទេសខ្ពស់ទៅណាទៅមើលគេអញកើតហ្នឹងគេមើលងាយលែងបានអានឹងសងសឹកបានណាការសងសឹកត្រូវទំនោរដល់ពេលយើងក្តៅខាញ់គេគិតប្រជាអានេះចេះអនុយកចេះហើយក៏ដេកសមុខខលខលវាចោលស្អីមិនថាកុំភ្លើពេកម្នាក់ Facebook ឈ្មោះកំកវីតូចឲ្យវាឆ្លាតឡើងបន្តិចមកគាត់ប្រាប់ហេមកដើរកាយយកថ្មឡាយវីដេអូឲ្យដេកសមុខតបព្រឹកកើតអីផងមានតែជារៀបជាធិអីព្រោះថាបើណាអឺថ្មមើលខមមិនតិចខ្ញុំឡាយឡាយនិយាយនឹងពញាពេលឲ្យញោមបានស្រួលទេស្ដែងញោមនឹងតិចគាត់ទៅមកវាខាងណាមិនដឹងជួយអឺខ្វល់ជាមួយមនុស្សបែបហ្នឹងនរតខាត់ពេលទេលោកញ៉ាំអមអីទេមិនណាមអីទេទៅខ្វល់អីកណាមសូវចាំទេចានិយាយនិយាយតែអញ្ចឹងតែមិនសូវចាំទេមានន័យថានិយាយថាគាត់ចឹងហើយក៏ផ្លេចទៅបាត់ហើយហ្នឹងដេកតែមកយប់ទៅផ្លេចមិនដឹងណាទៀតទេថ្ងៃក្រោយគាត់ចូលមកក៏មិនដឹងណាដែរអត់មានតែចាំអីទេគាត់ថាឲ្យក៏ហើយទៅគ្មានអីណាទៅធ្វើຕົកចិត្តអីទេអ្នកចង់ចង់កណាសុំសួរត្រង់ពាក្យថាស្អីចេះជាតិនិងសង្ខារផ្សេងគ្នាយ៉ាងណាលោកគ្រូថ្មបញ្យលចេះតិចខ្ញុំអឺពាក្យថាជាតិជាតិកំណើតខ្ញុំជាតិកំណើតវាមាន2ផ្នែកទី1បដិសន្ធិពេលដែលសត្វចាប់ផ្ដើមមានឡើងណាបដិសន្ធិវិញ្ញាណមាននៅក្នុងគររបស់ស្ត្រីគររបស់មាតាណាបដិសន្ធិដែលមានដំបូងហ្នឹងគេហៅថាបដិសន្ធិកំណើត
អានឹងជាតិទី1ហ្នឹងគេថាជាតិដំបូងប៉ុន្តែជាតិក្នុងនៃមួយទៀតគេនិយាយពីការកើតចេញពីផ្ទៃម្ដាយទីរក់ណាដែលកើតចេញផុតអំពីម្ដាយហើយបានមកជាកំណើតថ្មីនេះឃើញពលឺថ្ងៃនេះគេថាជាតិមួយទៀតប៉ុន្តែជាតិដែលប្រសានពុទ្ធសំដែងឲ្យវាត្រូវគឺសំដៅយកបដិសន្ធិវិញ្ញាណដែលវាមានឡើងអាអ្វីដែលវាមិនទាន់មានទេទៅជាមានគេថាជាតិភាសាថាជាតិជាតិដែលប្រសានពុទ្ធសំដែងដោយពិតទៅមិននិយាយតែរឿងសត្វទេនិយាយទៅលើរូបធម៌នេះមធម៌ទាំងពួងអ្វីដែលវាមិនមានទេទៅជាមានគេថាជាតិអ្វីដែលមិនធ្លាប់មានទេវាទៅជាមានគេថាជាតិអូធរណាអូធរថាអានេះវាជាឈើគួតភ្លើងថ្មឧទោដែរតែឲ្យខ្ញុំស្រួលស្ដាប់ការឈើញីឈើថ្មលណាពេលដែលវានៅបែកគ្នានោះវាមានភ្លើងទេតែដល់ពេលយើងគួតទៅដាក់ប្រឆេះដាក់អីទៅវាមានភ្លើងមកភ្លើងដែរមិនទាន់មិនធ្លាប់មានទៅជាមានអត្រង់ដែលវាមានគេថាជាតិអ្វីដែលមិនមានទេឥឡូវទៅជាមានអ្វីដែលមានឡើងហាក់ជាជាតិជាតិគឺអញ្ចឹងអាស្រ័យឈាមរបស់ស្រីហើយនឹងប្រុសបញ្ចូលគ្នានៅក្នុងវាមានសារជាតិអាហារបាយទឹកនំចំណីជាគ្រឿងចិញ្ចឹមមានឧតុមានមហាធាតុក្នុងនោះណាបូកនឹងតួសង្ខារដែលសត្វពីមុនធ្លាប់បានធ្វើមកសហការគ្នាវាបង្កើតនូវវិញ្ញាណត្រង់ទីនឹងដូចជាការយកឈើគួតចូលគ្នាអញ្ចឹងមានប្រឆេះមានឈើញីឈើឈ្មោលមានកម្លាំងរបស់អ្នកជាយាមមានការព្យាយាមសហការគ្នាទៅវាបង្កើតភ្លើងនៅត្រង់ទីនឹងតែម្ដងវាមិនមែនមកអំពីទីផ្សេងទេមកតោងយកទៅនឹងទេហើយខ្មែរយើងយល់ថាអ្នកងាប់ទៅនឹងវាសល់ព្រលឹងទៅកើតអញ្ចឹងចេញពីកន្លែងនឹងទៅទុំកន្លែងនេះចេញពីកន្លែងនេះទៅទុំកន្លែងនេះបានជាព្រះអង្គបដិសេធអ្នកណាយល់អញ្ចឹងមកឆាតិហើយបដិសន្ធិនឹងវាមានត្រង់ទីនឹងតែម្ដងដូចភ្លើងអញ្ចឹងណាវាមិនមែនលោតពីកន្លែងផ្សេងមកទុំកន្លែងដែលយើងគួតនឹងទេពេលដែលយើងគួតទៅវាមានតែនឹងហ្មងពេលដែលធម៌ទាំងឡាយនឹងសហការគ្នាទៅវាមានបដិសន្ធិវិញ្ញាណនឹងគេហៅថាចិត្តខ្ញុំយល់ឯងថាចិត្តហើយអាត្មានិយាយចិត្តមិនន័យទៀតនាមធម៌ដែលវាមិនធ្លាប់មានទៅជាមានខាតាចិត្តដែរឧទាហរណ៍អាស្រ័យចិត្តចិត្តជាអង្គទី1ភ្នែកជាអង្គទី2រូបដែលមកពីខាងក្រៅជាអង្គទី3មានរូបមានទ្វាមានចិត្តចិត្តអាស្រ័យភ្នែកប៉ះផ្ទុំនឹងរូបសោយអារម្មណ៍ហើយពេលនោះក្តីស្រឡាញ់ឬក្តីស្អប់ក៏វាកើតឡើងមែនទេដំបូងមានតែ3ទេមានតែមានតែចិត្តមានតែភ្នែកមានតែរូប3ហ្នឹងនៅឃ្លាតគ្នាមិនទាន់សហការគ្នាមិនទាន់ធ្វើការមួយគ្នាក្តីកលាញ់ក្តីស្អប់មិនទាន់មានទេតែដល់ពេល3ហ្នឹងសហការគ្នាទៅវាកើតការខឹងការក្រោតស្រឡាញ់ស្អប់ចំណែននិន្ទាអីចឹងណាអ្វីដែលវាមិនធ្លាប់មានទៅមានមិនថាតែជាតិគឺជាតិវាមានទេពេលណាដែលធាត់ទាំងឡាយនឹងបែកគ្នារូបដោយរូបភ្នែកដោយភ្នែកចិត្តដោយចិត្តជាតិនៃក្តីខឹងក្រោតអត់ទាន់មានទេពេលដែលធាត់ទាំងឡាយនឹងសហការគ្នាក្តីស្រឡាញ់ក្តីស្អប់ក៏វាកើតឡើងថាជាតិនៃនាមធម៌នោះមានហើយជាតិនោះគឺសំដៅយ៉ាងចំអ្វីដែលមិនទាន់មានទៅជាមានថាជាតិដោយបដិសន្ធិអញ្ចឹងណាពេលណាម៉ែឪនៅមួយគ្នាទៅគាត់អាស្រ័យជាមួយគ្នាទៅអាស្រ័យធម៌នេះធម៌នោះបូកបញ្ចូលគ្នាទៅបដិសន្ធិវិញ្ញាណក៏មានឡើងក្នុងថាជាតិនោះជាតិគឺអញ្ចឹងនៃខ្មែរយើងប្រើក្នុងន័យមន័យទៀតថាពេលដែលទីរុកការចេញពីផ្ទៃម្ដាយហៅថាជាតិថាតកើតបានដែលលោកនិយាយក្នុងនៃឲ្យចប់នោះគឺអ្វីដែលមិនធ្លាប់មានដំបូងនោះមិនហៅថាជាតិអញ្ចឹងណាដល់ពេលពាក្យថាសង្ខារហ្នឹងគេនិយាយពីន័យញោមទី1សង្កតៈសង្ខារធម៌
អាមួយសង្ខារនៅក្នុងខណ្ឌ5អាសង្ខារនៅក្នុងខណ្ឌ5គេនិយាយរឿងតួបាបតួបុណ្យនេះអាចិតបាបចិត្តបុណ្យនេះអាបាបហើយនឹងបុណ្យដែលវាមាននេះណាអានឹងវាជាតួតតែងពួកកំណើតពួកសង្ខារមកប្រែថាតតែងអានឹងការសង្ខារខណ្ឌព្រោះតែមានស្រឡាញ់មានស្អប់ហ្នឹងហើយបានជាការកើតវាមិនឈប់ណាវាតតែងពួកកំណើតថ្មីហាក់សង្ខារខណ្ឌតែដល់ពេលសង្ខារក្នុងន័យមួយទៀតសង្កតៈគេប្រើភាសាថាសង្កតៈសង្ខារភាសាបាលីដូរគ្នាតាមតិចឯងប៉ុន្តែន័យតែមួយគេនិយាយអំពីវត្ថុមួយមិនថាជានាមមិនថាជារូបពោលថា defer នៅក្នុងដែរអាត្មានឹងថារូបអំបាច់និយាយនាមនិយាយទៅរូបវិញនៅក្នុងរូបធម៌មួយឬនាមធម៌មួយហ្នឹងតែមានលក្ខណៈ3អនិច្ចំទុក្ខំអនត្តាអនិច្ចំនៅត្រង់ថាប្រែទៅជានិច្ចមានន័យថាវាមិនតាំងនៅក្នុងសភាពដើមនេះនេះមិនដឹងថាវាប្រែយ៉ាងម៉េចប៉ុន្តែវាចាប់ដើមដំណើរទៅលោកនេះពីថ្មីទៅចាស់ទៅចាស់ទៅរបែកណាវាអង្គើមគើមទៅហើយគាត់ថាយើងវិញ្ញាណចេញប៉ុន្តែវាមានដំណើរទៅរហូតអវេទពេលដែលនាមធម៌មួយឬរូបធម៌មួយតែងតែមានការដំណើរទៅរកការផ្លាស់ប្ដូរណាមិនឈប់មិនឈរអាលក្ខណៈទី1នេះគេថាអនិច្ចាតបីតើធ្វើមួយគឺមានអនិច្ចាខ្ញុំយើងចំណាំថាអនិច្ចាតើតងរឿងមនុស្សឃើញអ្នកងាប់បានអនិច្ចាវត្ថុធម្មតាមិនអនិច្ចាតាមពិតស្អីក៏ដោយនៅលើมันធ្លាប់ស្ថិតនៅម្ដុំទេណៃតែមានចលនាទៅរកការព្រាត់ការបែកសភាពដើមអាត្រង់នៃវាទៅជានិច្ចហ្នឹងគេថាអនិច្ចាវាមានលក្ខណៈទី1ដល់ពេលទី3គឺទុក្ខំទុក្ខំនឹងអាចថាទ្រាំនៅក្នុងសភាពដើមមិនបានដល់ពេលវេលារបស់វាវាបដូរណែធ្វើនឹងវាបែកវាធ្លុះវាធ្លេទៅវាទៅជារូបធាតុផ្សេងអញ្ចឹងវាមិនតាំងនៅក្នុងសភាពនឹងទៀតទេវាមានពេលវេលារបស់វាវាមិនតាំងនៅក្នុងសភាពនឹងទេស្អីក៏ដោយគាត់អញ្ចឹងដែរមិនដែរតាំងនៅក្នុងសភាពដើមជានិច្ចទេអានោះគេថាទុក្ខំលក្ខណៈរបស់វាដល់ពេលលក្ខណៈទី3អនត្តាអនត្តានៅត្រង់ថាលើលោកនេះវាមានត្រឹមតែជានាមហើយនឹងរូបពាក្យថាអត្តាដែលប្រែថាសត្វបុគ្គលអានឹងវាមានត្រឹមតែជាគំនិតរបស់សត្វលោកពិភពលោកនោះវាមានត្រឹមតែនាមហើយនឹងរូបវាសហការគ្នាវាធ្វើការទៅអាតួអត្តាវាអត់មានទេវាគ្រាន់តែជាគំនិតរបស់សត្វលោកទេសត្វលោកយល់ថាពិភពលោកមាន3ផ្នែកប្រពោតថាមានតែ2ទេទៅចុចចលៃណាដែរលើលោកមានតែនាមហើយនឹងរូបប្រសាងពោថាសង្ខារធម៌ទាំងអស់ជាអនត្តាវាអត់មានអត្តាទេបានយើងវាកើតតិអវិជ្ជាវាប្រាប់ថាវាមានអត្តាដោយតួខ្លួនយើងអញ្ចឹងណារូបវេទនាសញ្ញាសង្ខៈបូកបញ្ចូលនេះហៅថាជីវិតនេះវាមានអត្តានៅក្នុងភ្លាមវាអញ្ចឹងណាញោមអានឹងគេហៅថាសង្ខាប្រធរឬសង្កតធរក្នុងន័យទី2ណាមណាចង់ឲ្យលោកម្ចាស់បញ្យល់អំពីកម្មរបស់អាយុវឌ្ឍនៈកុមារគាត់បានធ្វើកម្មអ្វីសំពុតជួយសង្គ្រោះអាយុវឌ្ឍនៈកុមារនឹងអាយុវែងបានខ្ញុំចង់យល់កន្លែងហ្នឹងតើតាខ្ញុំយល់អំពីមូលហេតុនៃមរណៈសិនហេតុដែលនាំឲ្យស្លាប់ហ្នឹងវាមានច្រើនហេតុដែលនាំឲ្យស្លាប់វាមានច្រើនទី1ស្លាប់ព្រោះអស់បុណ្យមានន័យថាបើបងនិយាយរឿងហ្នឹងវែងឆ្ងាយអាត្មាឡប់លេងនិយាយម្ដងខ្ញុំធ្លាប់មើលខ្សែអាប់ពីមុនហ្នឹងបើនិយាយរឿងហ្នឹងត្រូវនិយាយច្រើនឥឡូវនិយាយត្រួសត្រាសចុះទី1គេថាស្លាប់ព្រោះអស់បុណ្យចង់និយាយថាតួសង្ខតួកំណើតមនុស្សដែលវាកើតឡើងហ្នឹងវាចាត់ចែងដោយកម្មវាមានអាយុកំណត់របស់វាដូចប្រេងជាគៀងអញ្ចឹងណាញោមដែលយើងចាក់ទៅបើថាកន្លះលីត្រវាត្រូវអុចបានត្រឹមម៉ោង2ដល់យប់ទៅដល់ម៉ោងហ្នឹងគឺវាអស់ហើយវាអត់លើសនឹងកើតទេខ្ញុំយល់ហើយបើតួបីជាគៀងហ្នឹងថ្មីចែប្រឆេះហ្នឹងនៅតែល្អមិនទាន់ផុយទៅក៏ដោយប
ុចនៅក្នុងទីមានបន្ទុកมันមានខ្ចោលចេញចូលនឹងល្អហើយតែបើប្រេងវាអស់គាត់ធ្វើម៉េចឯងក៏តែខំថែរក្សាចង្គៀងកុំឲ្យច្រែបិទប្រពួតបិទទ្វារកុំឲ្យខ្ចោលចូលប្រឆេះនឹងមូលឲ្យណែនឲ្យធំគាត់ថាវាឆេះបានយូរប៉ុន្តែបើប្រេងវាអស់គាត់មិនដូចមនុស្សខ្លាំងខំប្រឹងរក្សារាងកាយនឹងគ្រប់មួយសពស៊ីចុកបរិភពនំចំណីបច្ចៈបច្ចែងអប់រំចិត្តធ្វើតែអំពើល្អមួយសពគ្រប់ប៉ុន្តែអាយុត្រឹម5ពូតួចាត់ចែងវាមានត្រឹមប៉ុណ្ណឹងទោះប្រឹងតាមណាក៏វាត្រឹមតែប៉ុណ្ណឹងដូចជាគៀងអញ្ចឹងណាជាគៀងតែមកទិញថ្មី10ឆ្នាំវាមិនទាន់បែកផងជាគៀងថ្មីប្រឆេះថ្មីមូលយ៉ាងណែនទ្វារបាត់ឯងសុបប៉ុន្តែធ្វើម៉េចបើប្រេងនឹងមានត្រឹមប៉ុណ្ណឹងម៉ោង2 10វាត្រូវឲ្យលុតវាលុតចឹងមកអាហ្នឹងមូលហេតុនៃការស្លាប់ទី1ព្រោះអបន់ដល់ពេលទី2វាមិនតាក់ទងរឿងកម្មនឹងទេវាតាក់ទងនឹងរឿងបច្ចុប្បន្នឯណាស្លាប់ព្រោះប្រយោគៈមិនល្អការបរិភោគនំចំណីបាយទឹកមិនល្អអញ្ចឹងណាអាធាតុល្ងងវាមានក្នុងខ្លួនវាធ្វើអត់ប្រយ័ត្នប្រយែងស្លាប់ព្រោះអន្តរាយនៃការដើរហើរស្លាប់ព្រោះប្រើអិរិយាបថធ្ងន់តាមម្ខាងនាំឲ្យកើតរោគអញ្ចឹងណាស្លាប់ព្រោះអូតូព្រោះរដូវពីខាងក្រៅស្លាប់ព្រោះឧបទ្ទវៈក្នុងរឿងសង្គមប្រទេសកើតសង្គ្រាមអាហ្នឹងក៏វាជាហេតុឲ្យស្លាប់ដែរឧបមាដូចថាប្រេងយើងវាចាក់មកច្រើនដែរប្រេងណាយុបជាគៀងនោះចាក់ប្រេងថាមកយុបតលព្រឹកមិនតអស់ព្រៀងប្រេងវាហូរវាប្រឆេះក៏វាធំតួជាគៀងនេះក៏វាមាំខ្ញុំយល់ទេអាតួជាគៀងក៏ថ្មីដែកនឹងថ្មីចែអាប្រឆេះនោះក៏ធំប្រេងនោះក៏វាច្រើនបើណាអត់ជាគៀងនោះវាភ្លឺទៅដាក់អត់លើដបោកដាលវាលមិនអត់ក្នុងបន្ទប់ឯណាទៅដាក់ជាគៀងលើដបោកតោះកដាវាលខ្ចោលបក់មកពីក្រៅទៅគីងកើគីកើវាធ្លាក់បែកពុះទៅហើយសួរទៅបន្ទោសអីដល់ពេលភ្លើងលត់ទៅបន្ទោសអីបន្ទោសប្រេងហ៎ហេបន្ទោសប្រេងមកប្រេងយ៉ាងពេញបន្ទោសប្រឆេះមកពីប្រឆេះតោថាម៉េចនេះប្រឆេះធំតាជាគៀងបែកជាគៀងមិនបែកទេថាមកពីយើងវាល្ងងវាទៅអត់កដាវាលនោះមានឯបាំងភ្លើងក៏វាលត់ទៅខ្ញុំយល់ដែរបើតួជាបនកសលវាឲ្យអត្តភាពមកត្រូវរស់បានយូរដែរតែញោមរស់នៅថ្ងៃវាមិនអភិវឌ្ឍគំនិតសេចក់មិនមើលគេមិនមើលឯងដើរហើរមិនគ្រប់ច្បាប់ចរាចរណ៍ឆ្លើយបំពេញបាញ់បោះទាត់ធាក់អីយ៉ាងហោះហើរអញ្ចឹងណាដល់ពេលអញ្ចឹងទៅឬថាមិនចូលរួមក្នុងសង្គមទៅបដហើយអីកើតឡើងពេញស្រុកពេញទេអញ្ចឹងទៅចោលវាចូលស្រុកទៅគេក៏អាកកងាប់ទៅបាត់ទៅវាជួយបានទេនេះវាអញ្ចឹងអាហ្នឹងគេហៅថាប្រយោគតកសម្បត្តិវាមិនល្អការប្រព្រឹត្តក្នុងពេលបច្ចុប្បន្នវាអត់ត្រូវទៅណោដល់ពេលយើងបនកសលដែលតាក់តែងនៅបានយូរនោះវាមិនអាចជួយបានខ្ញុំយល់ទេអាយុវឌ្ឍនៈកុមារហ្នឹងត្រូវយល់កន្លែងហ្នឹងសិនអាយុវឌ្ឍនៈកុមារហ្នឹងណាតាមពិតទៅកម្មត្រូវចាប់ចែងឲ្យគាត់នៅបានយូរអាយុវឌ្ឍនៈកុមារណាសម័យព្រះហ្នឹងកូននោះវាត្រូវរស់បានយូរទេវាត្រូវរស់បានយូរប៉ុន្តែដោយសារតែខ្លួនឯងហ្នឹងធ្លាប់ធ្វើបាបកម្មជាមួយបុគ្គលម្នាក់ចងពៀរនឹងគ្នាអាម្នាក់ហ្នឹងវាកាត់យកអាកាជានឹងវានៅមានកំណុំវាចាំមុខវាចាំរបស់គាត់ហ្នឹងព្រោះវាមិនទាន់ងាប់នោះវាកើតហើយវាចាំមុខណាវាមានកំណុំទៅវាឆ្លោះវាចង់មកសម្លាប់វាចង់មកសម្លាប់កូនហ្នឹងទៅកើតបានប្រហែលថ្ងៃហ្នឹងណាព្រោះហេតុតែការបកអរឿងរបស់អាយុវឌ្ឍនៈកុមារនឹងឯងដែលនាំឲ្យបកើតអន្តវៈឧបទ្ទវៈខាងក្រៅមកចាត់ការគាត់នាំឲ្យកើតដូចថាញោមរស់នៅក្នុងពេលឥឡូវនឹងសំរឿងអញ្ចឹងណាអញ្ចឹងណាឆ្លើយបៀតបៀនគេមើងងាយគេធ្វើគេជឿចាប់អញ្ចឹងទៅដល់ពេលគេមិនសមចិត្តរករឿងមិនសមចិត្តរករឿងមិនរកបាញ់យើងមិនអញ្ចឹងមិនរកសម្លាប់យើងវាចិត្តតែចងមករហូតអញ្ចឹង
គុំតលោតចឹងថ្ងៃណាមួយយើងមិនប្រយ័ត្នទៅក៏ងាប់ទៅអាយុវតនៈកុមារគាត់សំអំពើមិនល្អចឹងដល់ពេលយើងវាធ្វើឲ្យកើតនៅបុគ្គលដែលចងពៀរគាត់គឺយៈវាមានពិតយ៉ាងយៈណាគាត់ចង់មកសម្លាប់ក្មេងហ្នឹងដល់ពេលអញ្ចឹងព្រះសម្ពុទ្ធព្រះអង្គអនុគ្រោះកុមារនឹងបាននិមន្តភិក្ខុហៅព្រះអង្គប្រើភិក្ខុឲ្យទៅសូត្រធម៌តែនឹងព្រះអង្គប្រើវិធីណាទៅសូត្រធម៌តែនឹងរាល់ថ្ងៃមួយថ្ងៃហើយមួយថ្ងៃទៀតមួយថ្ងៃហើយមួយថ្ងៃទៀតឲ្យព្រះអង្គទៅដែរថ្ងៃទី7ហ្នឹងសូត្រមុនមួយថ្ងៃទៅមួយថ្ងៃទៅមួយថ្ងៃទៅព្រោះព្រះអង្គបានឃើញច្បាស់ថាយៈនឹងមានសមត្ថភាពមកបៀតបៀនកុមារនឹងបានត្រឹមតែ7ថ្ងៃទេដោយការគ្រប់គ្រងរបស់ស្ដេចវេស្សវណ្ណអនុញ្ញាតឲ្យយៈនឹងប្រើសិទ្ធិប្រើអំណាចរបស់ខ្លួននឹងបានត្រឹម7ថ្ងៃតែប៉ុណ្ណោះហួសពីនឹងទៅរួចដល់ពេលថ្ងៃដែលយៈនឹងមកវាចូលចោះភិក្ខុកណ្ដឹងនឹងទេវតាគួយមកអញ្ចឹងភិក្ខុទៅសំដែងធ្វើឲ្យណាទេវតាទាំងឡាយនឹងមានស័ក្តិធំក៏មកកន្លែងនឹងដល់ពេលគេមករាល់ថ្ងៃខ្លួនឯងវាតូចតាយពេលវាចូលមិនចោះរំលង7ថ្ងៃក៏លែងមានសមត្ថភាពទៅក៏រួចខ្លួនទៅកុមារនឹងដោយសារការប្រោបាយរបស់ព្រះវិរិយៈយៈញោមវិរិយៈថាញោមមានសត្រូវគេចង់សម្លាប់ញោមបាទដល់ពេលញោមរាប់អានអ្នកធំអញ្ចឹងណាមានបងមានប្អូនមានអីអញ្ចឹងទៅអ្នកធំគេស្គាល់ញោមច្រើនទៅគេចេះតែមកជុំញោមរាល់ថ្ងៃអញ្ចឹងណាមានពលិសមានទាហានអញ្ចឹងទៅអ្នកដែលបៀតបៀនញោមនឹងធម្មតាគេចូលចោះវាចេះចូលចោះវាចេះតែខ្វៀងវារបៀបហ្នឹងយះហ្នឹងគាត់មានសមត្ថភាពគាត់មានឱកាសបាន7ថ្ងៃព្រោះគាត់ក្រោមនោះនៅក្រោមអំណាចស្រេចវេស្សវណ្ណរបស់គេនោះណាវាមានច្បាប់ទម្លាប់របស់គេអញ្ចឹងមិនអាចធ្វើឲ្យតាមចិត្តទេពេល7ថ្ងៃហ្នឹងប្រឹងតែរករឿងប្រសាពុទ្ធចូលទៅរារាំងដោយការប្រើវិខោទៅសោតធោះទេវតាក៏មកវិខោក៏នៅហ្នឹងវាចូលមិនចោះទេចូលមិនចោះជាតម្លងទៅក៏វារួចខ្លួនទៅបាត់ទៅបាទពីនោះក៏ពោះសមត្ថភាពរបស់កុមារក៏យកវែងទៅវាយ៉ាងណាញោមមូលហេតុគឺយ៉ាងណាមូលហេតុដល់ពេលញោមសួរថាចុះលោកម្ចាស់ធ្វើម៉េចទៅឲ្យអាយុវែងយើងមិនដឹងថាតែយើងត្រូវរស់បានប្រមាណប៉ុន្តែប្រយ័ត្នក្នុងបច្ចុប្បន្នទីចុះអញ្ចឹងថែទាំសុខភាពប្រយ័ត្នប្រយែងដើរហើរសេពគប់មុតភ័ក្រមើលមុខមើលក្រោយអញ្ចឹងមកនិយាយស្ដីអីនៅក្នុងមនុស្សច្រើននឹងត្រូវធ្វើម៉េចកុំប្រឹកទុច្ចរិតក៏លោឆាប់ងាប់ម្យ៉ាងទៀតត្រូវកត់រឿងសង្គមផងបើបដ ாய் សង្គមកើតពេញបន្ទុកទៅហាគីមីអញ្ចឹងណាចោលចូលពេញស្រុកទៅទោះយើងថែទាំសុខភាពប៉ុណ្ណាក៏រួមស្រួលអញ្ចឹងណាញោមញោមកែប្រែនៅបរិស្ថានជុំវិញរបស់ញោមអ្វីជុំវិញរបស់ញោមនឹងកែប្រែវាល្អទៅវារួមស្រួលហើយវាយុវវិញហើយនិយាយខ្មែរយើងអាយុខ្លីខ្លីដល់ពេលគាត់ហូបអាហារមិនគ្រប់គ្រាន់បាយទឹកគ្រប់អីខ្លះណាក្រធ្វើការធ្ងន់ពេកហាគីមីគេចាប់ផ្លាប់ឯងដល់ពេលបរទេសគេយុវវិញសួរថាគេនឹងយើងណាណាធ្វើបន់ច្រើនជាងណាណាតដឹងរឿងអតីតកាលណាណាថាដឹងថាយើងធ្វើបន់តិចគេធ្វើបន់ច្រើនតែបើយើងឃើញភាពចាក់ស្ដែងថាបច្ចុប្បន្នមកពីគេរស់នៅវិស្រួលជាងយើងគេវាឆ្លាតជាងយើងគេវាប្រឹងប្រែងជាងយើងគេវាចេះការពារខ្លួនវាចេះរកខុសរកត្រូវទេគេក៏រស់យូរទៅហើយយើងរស់នៅចែកជើងគ្នាទៅគេក៏ធ្វើបាបទៅក៏ឆាប់ងាប់ទៅអញ្ចឹងណាអាស្ដែងស្ដែងវានៅហ្នឹងតាយ៉ាងបងញោមសួរថាធ្វើម៉េចឲ្យយុវ័យធ្វើកន្លែងហ្នឹងកែប្រែរឿងសង្គមទៅចឹងហ្នឹងញោមហើយកែប្រែដល់បងធ្វើម៉េចឲ្យកូនកណាទៅធ្វើម៉េចកែប្រែដល់បងមានពង្រីកការយល់ដឹងរបស់ខ្លួនទៅស្ដាប់គេស្ដាប់ឯងទៅថាណានានិយាយក៏ដល់នយោបាយណាទៅកុំប្រកាន់បាក់ពួកច្រើនពេកបើទោះបីជាស្អប់ខ្លះអន់ចិត្តខ្លះក៏ស្ដាប់ដែរអ្វីខុសអ្វីត្រូវណាខុសដឹងខុសត្រូវដឹងត្រូវទៅកន្លែងណាល្អការពារទៅក៏ព្រោះតែរឿងបាក់ពួកកណាអូអញស្អប់កណាហើយទៅវាធ្វើល្អប៉ុណ្ណាក៏អញមានរវល់ដែរអូឲ្យតែមានកំណត់ចឹងណាងាប់ហើយម៉ែយើងណាអានេះវាល្អដែរប៉ុន្តែវាអញយំចូលចិត្តហើយធ្វើល្អប៉ុណ្ណាក៏អញចូលចិត្តទៅហើយ
បើជួបខ្ញុំគិតអញ្ចឹងខ្ញុំចែកជើងគ្នារស់ដល់ពេលងាប់ទៅងាប់ណាអញ្ចឹងខ្ញុំងាប់ទៅងាប់ណាមិនងាប់ងាប់គ្នាមិនងាប់អ្នកដែលយើងស្អប់ហ្នឹងងាប់ងាប់គ្នាមិនអញ្ចឹងហ៎អូថាញោមនៅក្នុងផ្ទះមួយមានផ្ទះមួយហ្នឹងវាបាំងមលុបបាំងភ្លៀងឲ្យយើងយល់នៅបានសក់ដីសាមលុបផ្ទះហ្នឹងអស់គ្នាដល់ពេលញោមនៅក្នុងផ្ទះហ្នឹងខ្ញុំមិនចូលចិត្តអ្នកខ្លះខ្លះវាមាត់លឺខ្លះវានិយាយលឺលឺខ្លះទៅវាឆ្កេងចង្កាងអីចឹងណាខ្លះទៅវាមិនសូវគ្រប់ញោមអីចឹងទៅដល់ពេលញោមមិនចូលចិត្តគាត់ថាអញត្រូវអញចូលជាមួយអ្នកហ្នឹងអញទៅនៅកន្លែងអញហែកផ្ទះហ្នឹងជា2ហ្នឹងអញទៅចែកផ្ទះហ្នឹងជា2ជា3កុំឲ្យនៅជាមួយអ្នកហ្នឹងពួកអញស្អប់អ្នកហ្នឹងណាដល់ពេលញោមហែកចានោះក៏ហែកអានេះក៏ហែកទៅវាលេផ្ទះហ្នឹងទៅវាសល់តែមួយចំណែកអញ្ចឹងវាបាត់ប្រយោជន៍រួមវាបាត់មិនលុបវាបាត់ដបូលសម្រាប់បាំងខ្យល់បាំងភ្លៀងវិញពេលណាដែលយើងទាស់នឹងរឿងបកគោលមិនកើតគ្រឿងខុសរឿងត្រូវអញ្ចឹងទៅយើងចាប់ព្យាយាមហែកគ្នាជា3ជា4ពួកទៅរួមគ្នាមិនកើតទៅការកសាងប្រទេសវាអត់អញ្ចឹងណាដល់ពេលវាអត់ទៅបាត់បងនៅប្រយោជន៍រួមប្រឡែងសក់អស់គ្នាទៅអញ្ចឹងខ្ញុំនឹងបានគេថាឲ្យធ្ងន់ចិត្តស្ដាប់គេស្ដាប់ឯងចឹងកុំបញ្ញាប់ទៅខឹងណាជួនណាលោកថាដែរកុំបញ្ញាប់ខឹងមើលរឿងខឹងចាំមកតាមក្រោយមុននឹងខឹងឲ្យស្ដាប់សិនណាគេនិយាយពីស្អីកន្លែងណាគួរខឹងគួរខឹងចាំមកតាមក្រោយប៉ិនកុំទាន់ខឹងមុនស្ដាប់មុនលើកទាន់បានចាណាយផងស្ដាប់ខឹងយកហ្មងកាទេដាប់ធោះទេក៏យ៉ាងដែរឲ្យតែឃើញលោកនិយាយតំណងស្អញខឹងយកហ្មងខឹងហើយក៏ដេកបាត់ហ្នឹងណាដូចម្នាក់អីមិញហ្នឹងតិចខឹងតិចខឹងក៏ដេកបាត់ដែរហើយតែថាខឹងយ៉ាងហើយមានកណើទៅអត់ខឹងគេអញឈឺចាប់ដល់អញខឹងអ្នកនេះដល់អញទៅធ្វើមិនអោយលឺហ្នឹងអត់ខឹងគេហើយខឹងហើយក៏ចោលគេជេរវា3ម៉ាត់ហើយក៏ដេកបាត់ទៅថាមនុស្សអត់កណើខឹងហើយអត់កណើហើយអាត្មានិយាយប៉ុណ្ណឹងចុះញោមដូចឃើញសួយទៀតណានៅវត្តមានលោកប្រមាណអង្គលោក40ប្រមាណអញ្ចឹងចានេះ31ខុស7មែនទេខុស7 44ខ្ញុំលោកនេះ44 45មកចាំភាសាវត្តកញ្ញាណាមកចាំភាសាវត្តគេទេអមែនវត្តខ្លួនឯងសម្រាប់ពោញោមប៉ណ្ណឹងចុះព្រោះការឡាយមករៀងសំគួតអត់ពេលហើយមិនឃើញសួរអីទៀតទេចាំមានពេលក្រោយទៀតអាត្មាធ្វើការឡាយចាំសួរចុះសម្រាប់ពោលា